ស្អែកនេះគឺភ្ជាប់ពាក្យរបស់ម៉ាឡេណាអ្នកទាំងអស់គ្នាចាអញ្ចឹងហើយមានជាការមកគេងផ្ទះបងស្រីអ្នកទាំងអស់គ្នាដោយសារអីគឺកម្មវិធីរបស់ចលៈគឺនៅចិត្តផ្ទះបងស្រីខ្ញុំដែរអញ្ចឹងណាផ្ទះអ៊ីឡាយអ្នកទាំងអស់គ្នានិយាយទៅលក្ខណៈថាដូចមានអារម្មណ៍ថាខ្លាចលេតសាហាវហ្មងខ្លាចអត់ទាន់កម្មវិធីគេអ្នកទាំងអស់គ្នាប៉ុន្តែកម្មវិធីភ្ជាប់ពាក្យវាអត់លឿនដោយកម្មវិធីកែប៉ុន្តែខ្ញុំមានអារម្មណ៍ថាចង់មកគេងឲ្យហើយព្រោះអីកុំឲ្យជិះមកឆ្ងាយអញ្ចឹងណាព្រោះយើងគេងចិត្តនេះចិត្តកន្លែងកម្មវិធីដែរអញ្ចឹងវាស្រួលលក្ខណៈថា យើងចង់ងើបពេលណាក៏បានអញ្ចឹងណាដល់តែគ្នាចាងើបធ្វើខ្លួនរៀងយូរដែរបើសិនជាយើងគេងខ្ញុំគេងនៅភ្នំពេញណាដល់តែគ្នាខ្ញុំត្រូវងើបម៉ោង4ទៅ make up តបមកបើខ្ញុំមកកម្មវិធីតែបើខ្ញុំគេងនៅនេះខ្ញុំអាចងើបម៉ោង6អីក៏បានដែរព្រោះដោយសារអីគឺខ្ញុំហើយអ្នក make up មក make up ដល់កន្លែងនិយាយទៅគឺថាជះលុយសាហាវហ្មងកម្មវិធី shop ពាក្យរបស់ម៉ាឡែហើយសំខាន់ដល់តែគ្នាមើលមើលនេះថាខ្ញុំភ្ជាប់ពាក្យរបស់ចលៈគឺខ្ញុំពាក់ពណ៌អីដល់តែគ្នាតែមានអារម្មណ៍ថាមើលតែកៅអៅពណ៌ខាងប្រុសដឹងបាត់ហើយត្រូវអត់នេះប៉ុន្តែកៅអៅខ្ញុំរៀងចលៀនតិចចលៀខាងប្រុសបន្តិចចឹងណាដល់អ្នកគ្នាចាឥឡូវយើងចូលទៅគេងនៅក្នុងផ្ទះបងស្រីទាំងអស់គ្នាថ្ងៃនេះគឺសុំធ្វើម្ចាស់ផ្ទះនៅផ្ទះបងស្រីមួយថ្ងៃអីចឹងណាដល់អ្នកគ្នាចាសំខាន់ណាស់មុខខ្ញុំគឺថាបាន make up ទេអ្នកគ្នាប៉ុន្តែគឺអត់ដែរចោលជាមួយនឹងក្រែមហ្មងទោះអត់ make up ក៏លាបជាមួយនឹងក្រែមដែរអ្នកគ្នាហើយក្រែមដែលខ្ញុំលាបគឺខ្ញុំលាបជាមួយនឹងក្រែម CL នេះណាអ្នកគ្នាខ្ញុំលាបជាមួយនឹងក្រែមពណ៌ផ្កាឈូកនេះនិយាយទៅសម្រាប់អ្នកគាត់មានបញ្ហាមាត់ខ្មៅមាត់ស្ងួតបងប្អូនអាចប្រើជាមួយនឹងក្រែម CL បាននេះដោយសារឥឡូវនេះអ្នកគ្នាដឹងស្រាប់ហើយមេឃភ្លៀងរហូតអញ្ចឹងបើអត់លាបជាមួយនឹងក្រែមផ្ដល់សំណើមទៅលើមាត់ទេគឺថាមាត់របស់យើងស្ងួតអីអញ្ចឹងណាអ្នកគ្នាចានេះហើយបន្ទាប់ពីលាបហើយបងប្អូនទាំងគ្នាឃើញហ៎មាត់របស់យើងគឺថាឡើងមានសំណើមឡើងរលោងចឹងតែម្ដងអត់ធ្វើឲ្យស្បែកមាត់របស់យើងគឺប្រេះរបអីណាអ្នកគ្នាចាជាមួយនឹងក្រែម CL នេះមិនថាក្មេងសិស្សសាលាប្រុសស្រីគឺប្រើបានព្រោះដោយសារតែក្រែមនេះជាប្រភេទក្រែមគ្មានពណ៌អ្នកគ្នាពណ៌ចេះបែបស្ដើងណានេះការ make up ជាមួយនឹងការធ្វើសក់ទៅភ្ជាប់ពាក្យរបស់ម៉ាក់អ្នកទាំងអស់គ្នាចាឥឡូវនេះគឺខ្ញុំទាំងផាត់មុខទាំងធ្វើសក់ឲ្យ100%អ្នកទាំងអស់គ្នានៅតែដូរឈុតទេមិនមែនពាក់រ៉ូបនេះទៅអ្នកទាំងអស់គ្នាចាគឺដូរឈុតទៀតទៀតចាំខ្ញុំដូរឈុតឲ្យអ្នកទាំងអស់គ្នាចាប៉ុន្តែឥឡូវមកជួយមើលការ make up របស់ខ្ញុំមើលអ្នកទាំងអស់គ្នាមិនដែរជាមួយនឹងការ make up បែបនេះឯងអញ្ចឹងអ្នកទាំងអស់គ្នាចាសំខាន់លើកទី1អ្នកទាំងអស់គ្នារបៀបថាខ្ញុំធ្វើសក់បែបអញ្ចឹងអ្នកទាំងអស់គ្នារហដងក៏ខ្ញុំធ្លាប់ប៉ានមកចំហៀងអញ្ចឹងដែរប៉ុន្តែខ្ញុំមិនដែរធ្វើរបៀបបែបអញ្ចេះទេអ្នកទាំងអស់គ្នាអ៊ុយមើលមកមិនដែរអ្នកទាំងអស់គ្នាចាសំនឹងជាមួយនឹងការ make up របស់ខ្ញុំអត់ឲ្យបានបន្ទុកដែរអ្នកទាំងអស់គ្នានេះតែសំខាន់អ្នកទាំងអស់គ្នាចាធ្វើសក់ផាត់មុខសក់សុកទៅឃើញនេះមើលកញ្ចក់ខ្លួនឯងគឺអត់មានកញ្ចក់ហ្មងអ្នកទាំងអស់គ្នាចាឥឡូវមានជាការមកសុំបិទកញ្ចក់សិនអ្នកទាំងអស់គ្នានេះកញ្ចក់ដែលខ្ញុំត្រូវបិទអ្នកទាំងអស់គ្នាអើយបើសិនជាខ្ញុំទៅកម្មវិធីទាំងដៃខ្លីៗចឹងគឺមានអារម្មណ៍ថាវាអីអញ្ចឹងអ្នកទាំងអស់គ្នាដូចវាខ្វះអីមួយយ៉ាងអញ្ចឹងសូមមកធីមកធ្វើការបិទកញ្ចក់សិនអ្នកទាំងអស់គ្នាឥឡូវខ្ញុំបិទកញ្ចក់ហើយអ្នកទាំងអស់គ្នាជួបរឿងហួសចិត្តបណ្ដោយអ្នកទាំងអស់គ្នាចាគឺកញ្ចក់ដែលខ្ញុំបិទហ្នឹងអាកាយកញ្ចក់ដែលខ្ញុំបិទហ្នឹងគឺវាអស់អ្នកទាំងអស់គ្នាហើយសំខាន់គឺបិទបានមួយចំហៀងហើយនៅមួយចំហៀងទៀតនេះអញធ្វើមិនទៅអឺដល់កបណ្ដោយលេងផ្លូវចិត្តបណ្ដោយអ្នកទាំងអស់គ្នាឃើញអត់បិទបានតែមួយចំហៀងហើយមួយចំហៀងទៀតអត់ដល់បានអ្នកទាំងអស់គ្នាអស់កាវក៏លេងបណ្ដោយកៅនៅផ្ទះក៏អត់មានទៀតអ្នកទាំងអស់គ្នាកៅ502កៅអីហ្នឹងអត់មានទាំងអស់បណ្ដោយឥឡូវបានតែមួយចំហៀងអ្នកទាំងអស់គ្នាឥឡូវទៅរឿងកញ្ចក់ម្ដងសិនអ្នកទាំងអស់គ្នាចាមកចង់ប្រាប់ថានៅក្នុងការ make up របស់ខ្ញុំទៅកម្មវិធីណាក៏ដោយអ្នកទាំងអស់គ្នាគឺខ្ញុំតែងតែផាត់ជាមួយនឹង cushion feeling អ្នកទាំងអស់គ្នាចាព្រោះអីដោយសារតែសាច់ម្សៅរបស់គេស្ដើងជួយបិទបាំងស្នាមបានល្អជាពិសេសពេលដែលយើងផាត់មកអ្នកទាំងអស់គ្នាឃើញហ៎មិនថាពេលផឹកពេលថ្ងៃពេលយប់ពេលល្ងាចអីណាគឺផាត់ចូលមុខបានល្អខ្លាំងមែនតើសំខាន់ផាត់យូរមកគឺឃើញសាច់ម្សៅនោះគឺឃើញឡើងគីឡូតែម្ដងអ្នកទាំងអស់គ្នាព្រោះដោយសារតែ cushion នេះគឺសម្បូរទៅដោយជាតិស្រូបពេលដែលតបមកប៉ក់មកគឺជួយបិទបាំងស្នាមបានល្អខ្លាំងមែនតើជាមួយនឹង cushion feeling អ្នកទាំងអស់គ្នាអើយយមែនគ្រប់កម្មវិធីគឺខ្ញុំតែងតែប្រើជាមួយនឹង cushion feeling នេះតែម្ដងណាអ្នកទាំងអស់គ្នាចានេះជាឈុតដែលខ្ញុំត្រូវពាក់ទៅភ្ជាប់ពាក្យរបស់ម៉ាក់លាក់និយាយទៅគឺថាពណ៌របៀបបែកអឺ brown ប៉ុន្តែមិន brown នេះចង់ទៅជាពណ៌កាប់ស្តាំងអីមិនទេអ្នកទាំងអស់គ្នាចាមិនដែរជាមួយនឹងឈុតនេះប៉ុន្តែទៅទៀតខ្ញុំលកឲ្យអ្នកទាំងអស់គ្នាមើលឥឡូវសុំទៅលកឲ្យអ្នកទាំងអស់គ្នាមើលសិនតានតានមិនដែរអ្នកទាំងអស់គ្នាចាជាមួយនឹង outfit បែបនេះអ្នកទាំងអស់គ្នានិយាយទៅគឺសុំបែបលក្ខណៈថាម៉ូតសាបសាបអីចឹងណាជាមួយនឹងម៉ូតសក់នេះអ្នកទាំងអស់គ្នាឲ្យបានបន្ទុកដែរនេះប៉ុន្តែអ្នកទាំងអស់គ្នាមើលមករៀងសាបពេកត្រូវដោយសារតែយើងអត់ទាន់ពាក់អឺរបៀបថាគ្រឿងអលង្ការគ្រឿង accessory យើងអញ្ចឹងណាឥឡូវគឺសូមមកពាក់ជាមួយនឹងគ្រឿង accessory ចាសិតតែប្រអប់ចាពិសេសវិសាលណាឥឡូវគឺខ្ញុំមកឡជាមួយនឹងខ្សែកនេះអ្នកទាំងអស់គ្នាប៉យកម្ៅអញ្ចឹងណានេះឥឡូវគឺថាខ្ញុំបានពាក់ខ្សែកពាក់កវលអីហើយណាអ្នកទាំងអស់គ្នាចាមិនដែរជាមួយនឹងមួយឈុតនេះអញ្ចឹងណាសំសួនជានារីខ្មែរអត់នេះ ជំនោចូលត្រជាំអប្រងវល់ ហើយមុននឹងទៅកម្មវិធីគឺខ្ញុំសូមមកឆ្លៀតលាបជាមួយនឹងលេខ Click Sibling by Bella សិននិយាយទៅគឺថាមិនថាខ្លងធំសេរីចាស់សេរីថ្មីខ្លងទូចសេរីចាស់សេរីថ្មីណាគឺខ្ញុំមានទាំង4នេះតែម្ដងអ្នកគេខ្លះដែលគាត់មានបញ្ហាក្លៀកខ្មៅក្លៀកដុំពកក្លៀកបែកញើសក្លៀកផ្សាក្លៀកកទួលរមាស់ដុំពកអីអ្នកទាំងអស់គ្នាអាចប្រើជាមួយនឹងលេខ Click Sibling by Bella នេះបាននិយាយទៅ4ខ្លងហ្នឹងបងប្អូនទាំងអស់គ្នាស្រឡាញ់ក្លិនមួយណាប្រើមួយនឹងទៅថ្ងៃនេះគឺខ្ញុំប្រើជាមួយនឹងខ្លងធំសេរីចាស់អ្នកទាំងអស់គ្នាខ្ញុំចង់ឲ្យក្លៀកខ្ញុំបែបលក្ខណៈក្អូបមកបែបប្រហើប្រហើអញ្ចឹងណាអ្នកទាំងអស់គ្នាហើយសាច់លេខគេគឺពណ៌ផ្កាឈូកបែបនេះតែម្ដងអ្នកទាំងអស់គ្នាចាខ្ញុំចង់ឲ្យក្លៀករបស់ខ្ញុំគឺក្អូបបែបប្រហើប្រហើអី អញ្ចឹងណាតើគ្នាចាហើយក៏ខ្ញុំលាបជាមួយនឹងលេខក្លៀកខ្លងធំស្រីចាស់នេះបងប្អូនតើគ្នាចា និយាយថាអីគេនេះបបមួយអ៊ីឡៃគេអត់ត្រូវគ្នាគេនេះអាមែនមែនបបមួយអ៊ីឡៃហ៎ មែនទេ អូយដល់គ្នាសំគ្នាអ្នកគ្នាមើលមើលមិញ ខ្ញុំ AI ពី Eli អូយអ្នកគ្នា មើលផ្លែកុំច្រឡំថាបងស្រីណា អ្នកគ្នាមើលមិញដូចចឹងនេះមើលថ្ងៃនេះអូយ red outfit ឲ្យចែម៉ានលើម៉ាននេះ អាហ្វីតពាក់ ប out red មួយមើលម៉ានលើម៉ាន ឲ្យ9លើ10ដោយសារពាក់អត់ត្រូវ ហេបងប្អូនធុងគេយ៉ាង ពាក់អត់ត្រូវគេ មើលអាយដែរ ចា ពាក់អត់ត្រូវជាមួយនឹងដេក អូដេកគេមែនហើយចុះអឺ ខ្លួនឯងត្រូវត្រូវតែអត់ស្អាត អឺយ៉ាវា មើលទៅថាក្តៅឯណា ហើយសំខាន់មានឃើញឈុតអ៊ីឡៃនៅហើយ អត់ឃើញទេ អត់តឃើញទេ តែអាចจะពាក់ពណ៌ប្រោមដែរតាមមើល អីយ៉ាពណ៌បដោដែរតាមមើលទៀត ឃើញហើយនៅថាទៅតាមមើលកូននឹងខូចដែរ តែមិនឃើញហើយអ្នកគ្នា ឡាយគេពាក់អើយគេកៅពណ៌ប្រោនជាមួយនឹងស្ពុតពណ៌មាឲ្យត្រូវមួយកម្មវិធី នឹងសំនឹងមីដែរតា អីយ៉ាសំនឹងមីទៀតហើយចង់និយាយខ្ញុំពីនៅអង្សាខ្ញុំនេះខ្ញុំប្រោនចំហ្មងហើយនេះអីគេចង់បាច់ទៅក្រួយចឹងណា អឺវារងថាបាច់ឡាទុំតិចអីតិចមក និយាយទៅលេង couple ហើយឥឡូវតាំងពីជាប់ពាក្យហើយយើងលេង couple ហ្មងហ៎ បែប couple អីទៅគេដឹងឲ្យយើងគូដណ្ដងហើយ ចប់ហើយអ្នកគ្នាឥឡូវទៅណាតោះអ្នកគ្នាផឹកចឹងខ្ញុំទៅកម្មវិធីគេខ្ញុំឆ្លៀតជូតសលៃ ODR មួយសិនពេលផឹកចឹងខ្ញុំមកជូតសលៃ ODR កំប៉ុងពណ៌សវាមានអត្ថប្រយោជន៍ធ្វើឲ្យមុខយើងភ្លឺថ្លាមានសំណើមហើយធ្វើឲ្យមុខយើងតឹងណែនទៀតផងអ្នកគ្នាហើយចំណែកកំប៉ុងពណ៌ស្វាយនេះវិញទុកជូតពេលយប់អ្នកគ្នាគឺសាច់សលៃវាអុចអុចអញ្ចឹងហើយជូតមកធ្វើឲ្យមុខយើងបាត់មុនបាត់ស្នាមបាត់រោហើយចំណែកអ្នកមុខឆាប់ឡើងអាឡែស៊ីអីក៏ប្រើបានដែរអ្នកគ្នាហើយបើអ្នកគ្នាចង់ទិញអាចរកតាមផ្សារបាន។